ទូព្រះបង្គំខ្ញុំព្រះអង្គម្ចាស់ភិក្ខុធម្មមេលង្ការោសូមថ្វាយបង្គំចំពោះជុំបីនៃព្រះរតនត្រ័យដោយសេចក្តីគោរពថ្វាយបង្គំសម្ដេចព្រះសង្ឃរាជសម្ដេចព្រះរាជាគណៈព្រះធេរន្តធេរៈគ្រប់ព្រះអង្គទាំងអស់ជាទីគោរពអាត្មាសូមចម្រើនពរចំពោះទ្រង់ឯកឧត្តមលោកជំទាវបាសកបាសិកាលោកយាយលោកតាពុកម៉ែបងប្អូនទាំងអស់ជាទីជ្រះថ្លានៅក្នុងគណៈពេលនេះកម្មវិធីនេតិសម្លេងព្រះធម៌វត្តប្រាសាទស្រះកណ្ដាលខ្ចាស់ក៏បានវិលត្រឡប់មកជួបទស្សនិកជននិងសាវនិកជនសាជាថ្មីផ្សាយចេញពីវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកប្រណិតព្រះខ័ត្របន្ទាយមានជ័យនៅក្នុងពេលនេះខ្ញុំប្រកាសអាត្មានឹងធ្វើការបង្ហាញអំពីដំណើរការនៃការកសាងព្រះពុទ្ធអង្គធំកម្ពស់80ម៉ែត្រដែលប្រជាពុទ្ធបរិស័ទមួយចំនួនបានជ្រាបហើយអំពីដំណឹងនេះប៉ុន្តែជាមួយគ្នានេះខ្ញុំប្រកាសអាត្មាគ្រាន់តែប្រកេនជម្រាបជូនបន្ថែមអំពីអ្វីដែលយើងបាននឹងកំពុងតែធ្វើពេលនេះទីតាំងកសាងព្រះពុទ្ធអង្គធំយើងបានកាយដីបំរុងនិងបុកគ្រឹះនៅពេលដល់ខ្លីខាងមុខនេះមិនយូរទេពីព្រោះយើងបានចាក់សសរខឹមអីរួចអស់ហើយនៅតែចាប់ផ្ដើមបុកអញ្ចឹងការចូលរួមក្នុងការកសាងតាមរយៈពុទ្ធបរិស័ទកន្លងទៅថ្មីនេះក្នុងនាមគណៈគ្រប់គ្រងការកសាងខ្ញុំប្រកាសអាត្មាសូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅទាំងអស់ចំពោះសប្បុរសជនទាំងក្នុងនិងក្រៅប្រទេសជាពិសេសជនរួមជាតិរបស់យើងអាត្មានៅតែកោតសរសើរនិងវិតម្លៃខ្ពស់ទៅលើទឹកបតីទឹកចិត្តរបស់ព្រះតេជគុណទ្រង់ឯកឧត្តមលោកជំទាវបាសកបាសិកាលោកយាយលោកតាពុកម៉ែបងប្អូនទាំងអស់ដែលមានការស្រឡាញ់ជាតិស្រឡាញ់ព្រះពុទ្ធសាសនាពាក្យថាស្រឡាញ់ជាតិស្រឡាញ់ព្រះពុទ្ធសាសនាតែពីរម៉ាត់ហ្នឹងមិនតាន់គ្រប់គ្រាន់ទេតើតែមានការចូលរួមក្នុងសកម្មភាពតាមអ្វីដែលយើងអាចធ្វើទៅបានដោយញាតិញោមដែលបានបង្ហាញពីទឹកចិត្តស្រឡាញ់ជាតិស្រឡាញ់សាសនាហើយមានសកម្មភាពចូលរួមដែលខ្ញុំប្រកាសអាត្មាថាគួរឲ្យកោតសរសើរនិងគួរឲ្យគោរពចំពោះទឹកបតីទឹកចិត្តហ្នឹងគឺកម្ររូបបានណាស់ភាសាខ្មែរយើងបានផ្ដោតទៅលើការស្រឡាញ់ទឹកស្រឡាញ់ដីស្រឡាញ់ព្រៃនឹងហៅថាស្រឡាញ់ជាតិប៉ុន្តែថែមពីលើនឹងទៀតគឺយើងស្រឡាញ់ខ្លួនឯងពាក្យថាស្រឡាញ់ខ្លួនឯងគឺផ្ដើមចេញពីការគោរពខ្លួនឯងទៅការគោរពខ្លួនឯងមិនមែនថតរូបដាក់នឹងកញ្ចក់ពង្រីកបិទនឹងជញ្ជាំងហើយថ្វាយអង្គមទេគឺដោយការធ្វើល្អធ្វើល្អសេចក្តីល្អពេលខ្លះយើងបន្ទោសសង្គមប៉ុន្តែសង្គមមួយនេះវាចេញពីយើងម្នាក់ទៅអញ្ចឹងបានថាបើចង់ឲ្យសង្គមមានការល្អទៅបានវាតើតែផ្ដើមចេញពីសេចក្តីល្អខ្លួនឯងម្នាក់ហ្នឹងទៅទាំងបព្វជិតអ្នកបួសទាំងកុហកអ្នកគ្រប់គ្រងផ្ទះអញ្ចឹងហើយសូមប្រកេនជម្រាបជូនថាការកសាងព្រះពុទ្ធអង្គធំនេះមិនមែនជារឿងដែលយើងគិតក្នុងផ្នែកតូចទេយើងគិតជាផ្នែកធំដោយគិតអំពីសមិទ្ធផលរួមពីព្រោះដោយដែលបដិជគុណប្រកាសណាញាតិញោមពុទ្ធបរិស័ទបានជ្រាបហើយថាកិច្ចការកសាងជាតិកិច្ចការកសាងពុទ្ធសាសនាតាមទម្រង់2ទី1ផ្ដោតទៅលើវិស័យអប់រំនេះសំខាន់ប្រទេសជឿនលឿនមួយចំនួននៅលើសកលលោកវិស័យដែល
chia về sai snow hay chia về sai ti muối làm mấy cái prai thành công muối ở bàn riêng chấm ra nâng miền cả biểu vật của cứ đam tranh pi về sai này cứ về sai ở rồng chẳng hay bàn nơi vậtประสาทสระกระดาษจ้าคมบอสเบอร์สรุปเป็นประคันตีเมียนเจนี้ขนมกาดักนำกันลองเตอเหยียบเปลดอกเคลนี้ยังเคยท่ายังบ้านดาวตึงตึมนี้ขนมวิสัยตึงปีคือท่าวิสัยอบรมก็ยังบ้านดาวได้มีการบางสลาทำเอวินัยบางสลาปุตกะปฐมศึกษาจำได้ดังตูเตอภาษาบอลเตให้หนึ่งกรมจุดให้หนึ่งมีการเป็นดอกเป็นดาวภายในใบจำนวนเตี้ยตามแต่ยังอาจช่วยเติมบานให้ขนมนุ๊กก็ยังมีการยุกจันตุกนะเอาซ้ำหนักซะกรบอ่องมีการเลี้ยบ้องนงการสำรอบคล้วนต่อตามตีกันไรđể dân ruột nữ khâu niêm dân để riêng dân từ tại bậc hạt lẹ băng cầm làng cai cầm làng bạch nha cầm làng chất chùa ruộng làm bay thui aoกันไรđể luôn ruột nữ miền sập phần đập hiệp miền đập nọp tam dễ cả sặc xa ấy pro tiệm mặt đôi sẽ cam một hiệp ประจำ ngày dân bơi khơi thà nơi vậtประสาท sạc đại dân đấyคือยังเป็นดอกกำนัดเอาซ้ำละซะลูกมีนกำนัดนองกาอาภิเรศาบ้านในสันดับนอบจีบเสวัดอารามคือยังมันจังเอามีนสำรามมีนเพียบมันละอโดยทองพลาสติกโดยกะสำนอโดยสำรามไอ้เซ็งให้ยังเตยปังรีทุ่งสำรามให้ปันดอกเนี่ยในนองอารามนั้นเอาสลายปะทานจังการโจรูมสมอาดปะทานเชียการได้ยังปันดอกเอาโลกเมียนกำนัดนองเยอะเป็นในการศึกษาเรียนสุดบโลกมวยตีดลำหัดปราณโดยการสมอาดปะทานเยอะเดิมโดยกัดสมาโดยสาวดำน้ำสาวดำเชยสาวดำกาบอสมอาดปะทานมุกกดตีเคลียบริเวณวัดอารามนั้นเพื่อไอ้โลกมีนกาลำหัดปราณบอโลกคือถ้าจลนาสไลเรียงบอโลกมีนจลนาเพื่อเอาสไลเรียงกายบอโลกนั้นมีนสัตว์ดมให้อามีนสมกับเพียบหล่อได้สำหรับบ้านพิกาหัดปราณนั่งให้นั่งมีนกรรมวิธีเซ็งตีดดำไปช่วยยามไม่ไอ้โลกมันเชื่อจะโอ้ไปปลัวเพียบเชื่อจะโอ้นี่vì aiนำมาในอันตรายเซ็งชีวิตเสคือวิปฏิสารีได้อาจในการเมียนสำหรับชีวิตบโลกขยมประกาศนาธมาชีบับปิศาจคลุนไอตอลหนึ่งบ้านเคยในป่ายากาจุมบิงบอกคนมาจำนวนได้เนื้อจุมบิงคลุนนึงกันลองเตยยังเคยทำตัวบ้านในปิศาจคลาแต่ไปประเกณฑ์ในโลกบ้านเชียบให้ตายแต่เมียนการประดองในอวาดเคลโดยเคลียคลาแต่ธมาขยมประกาศนาธมาตายประเกณฑ์ในเย่แต่การโลกทาประสันบาประกาศนากรบอังมีนกาจ้องรวดเนื้อจิตสกตัวแต่มีนการเลี้ยบองปูตรอมหล่มบาเยอะเปรบุญอับชนำตำบงดาวกาศึกษาเรียนโซดจิการเป็นการศึกษาเรียนโซดเหมือนเป็นจิการงีสูตีคือสัตว์สังแต่จิการหล่มบาดาวปลายกำเนิดดาวการเลี้ยบองเปรวิลีดาวการยุบจัดตุกดะสอบกรบประกาศถึงให้มีอำนาจมีการต่อสู้มีการอดหมดดำไปตัวบ้านในการแจ้ดังโดยเฉพาะการหล่มบ้าบุญดับชั้นลัทธิพอลคือสอบมวยชีวิตดาวยังตัวบ้านในจุดนี้ดังจังtôi từ vĩnh bà sân chỉ dương bên cả sờ bài dục ở cả về lì nơi khăn ông vay bát thăm vay mình đi từ sờ bài thì đi đào riêng ở phía giàu lát tập phao trong cáiคือตัวบ้านในสิ่งใดตกออกมวยชีวิตโดยควายมันดัง
យោងតាមទ្រឹស្ដីពុទ្ធសាសនាពុទ្ធជាម្ចាស់ក៏ព្រះអង្គបានបង្ហាញយ៉ាងច្បាស់ថាមនុស្សល្ងងខ្លៅមានខ្លួនឯងជាសត្រូវអញ្ចឹងជាការពិតណាស់កាលណាបើយើងអត់បានសិក្សារៀនសូត្រទេនោះគឺយើងមានខ្លួនឯងជាសត្រូវហើយអញ្ចឹងបានពាក្យពេចន៍បណ្ដាំអវាទខ្លីៗទាំងនេះគឺថាតែងតែសាបព្រោះតែងតែបណ្ដោះគំនិតឲ្យសាមណសិស្សវត្តប្រាសាទស្រះកណ្ដាលខ្ទះហ្នឹងលោកមានស្មារតីក្នុងការសិក្សារៀនសូត្រដូច្នេះវិស័យអប់រំគឺមិនមែនរៀនត្រឹមតែអក្សរលេខនិពន្ធប៉ុណ្ណឹងទេគឺថាយើងអប់រំគ្រប់បែបយ៉ាងឲ្យលោកមានចរិយាធម៌មានឧត្តមគតិស្នេហាជាតិមានគុណធម៌មានសិលធម៌មានសុជីវធម៌ការរស់នៅក្នុងជីវិតប្រកបប្រចាំថ្ងៃរបស់លោកហើយដែលឡែកពីវិស័យអប់រំដោយដែលអស់លោកស្រីអ្នកនាងកញ្ញាបាសកបាសិកាបដិជគុណទ្រង់ឯកឧត្តមលោកជំទាវបានជ្រាបហើយថាយើងក៏ប្រឹងរៀបចំដឹកនាំកសាងនៅកុដិសម្រាប់ជាទីស្នាក់នៅរបស់ព្រះសង្ឃពីព្រោះទន្ទឹមនឹងការកើនឡើងនៅព្រះសង្ឃយ៉ាងច្រើនរហូតដល់ម៉ោងនេះយើងទទួលបានព្រះសង្ឃ178អង្គយើងមើលឃើញថាការគង់នៅការរស់នៅរបស់លោកគឺប្រឈមនឹងបញ្ហាផ្សេងដូចជាការស្នាក់នៅគ្នាច្រើនវាអាចមានផលប៉ះពាល់ពីព្រោះការរស់នៅគ្នាច្រើនក្នុងបន្ទប់មួយដល់តូច4ម៉ែត្រ4ជ្រុងស្តង់ដារយើងអាចឲ្យគង់នៅបានតែ2អង្គទេក៏ប៉ុន្តែដោយសារភាពខ្វះខាតហើយជាមួយគ្នានឹងការដែលយើងមិនអាចបដិសេធបានចំពោះការមកសុំស្នាក់នៅបន្តការសិក្សារៀនសូត្រនៅទីនេះយើងក៏សម្រេចចិត្តទទួលហើយដល់យើងបានទទួលទៅការគង់នៅរបស់លោកក៏មានភាពចង្អៀតបន្ទប់មួយនៅបាន2អង្គតែផ្ទុយទៅវិញនៅបានដល់ទៅ7អង្គ8អង្គក៏មាននៅក្នុងបន្ទប់ខ្លះដូច្នេះការដឹកនាំគឺប្រឈមនឹងបញ្ហាលំបាកទាំងអស់នេះក៏ប៉ុន្តែអាត្មាខ្ញុំប្រកាសណាក៏នៅតែពុះពៀរាល់គ្រប់ឧបសគ្គទាំងអស់ហើយញាតិញោមទាំងអស់អាត្មាជឿជាក់ថាមិនមើលតែនឹងភ្នែកទេគាត់តែមានការចូលរួមជាហូរហែជាបន្តរហូតដល់យើងបានសម្រេចមានអគារស្នាក់នៅរបស់ព្រះសង្ឃមួយចំនួនធំហើយក៏នៅតែបន្តការកសាងបន្តទៅទៀតដោយសារគម្រោងរបស់យើងមានច្រើនប៉ុន្តែនេះជាផ្នែកមួយនៃការស្នាក់នៅរបស់ព្រះសង្ឃហើយសាលារៀនទៀតសោតក៏យើងបានសំរុំនៅក្នុងពេលបច្ចុប្បន្ននេះលោកមានអគារសិក្សារៀនសូត្រមានសាលាបាលីហើយមានពុជនីយដ្ឋានមានបច្ចេកដីមានដើមពោធិព្រឹក្សតំណាងដល់តំណាងប្រទេសអីទៅទៀតដើម្បីលោកបានធ្វើការគោរពបូជានមស្ការដើម្បីលំហាត់ចិត្តរបស់លោកដោយការវឹកហាត់ការអង្គុយការគង់សមាធិអប់រំទូមានចិត្តអីគឺថាយើងមានកន្លែងសំរុំណាស់សម្រាប់លោកគង់នៅហើយឧបោសថាគារសំណង់ព្រះវិហារក៏យើងបាននឹងកំពុងតែធ្វើមិនតាន់រួចរាល់ជាស្ថាពរនៅឡើយទេក៏ប៉ុន្តែដោយយើងមើលឃើញថានៅវត្តប្រាសាទស្រះកណ្ដាលយើងនេះយើងមានបញ្ហាប្រឈមមួយទៀតគឺសាលាឆាន់ដែលលោកអត់មានកន្លែងគង់ឲ្យបានសមរម្យពេលដែលមានពិធីបុណ្យធំដុំម្ដងម្កាលទៅក៏ធ្វើឲ្យមានការចង្អៀតការចូលរួមរបស់ពុទ្ធបរិស័ទមានចំណុះតិចមិនអាចដាក់នៅចំនួនមនុស្សច្រើនអញ្ចឹងបានសម្រេចបំណងមួយទៀតទន្ទឹមនឹងការដែលយើងមានការខ្វះខាតសាលាឆាន់យើងក៏គិតថាប្រសិនបើយើងធ្វើតែសាលាឆាន់ក៏មិនអស់មិនហើយដោយទី1ដែលយើងអាចប្រឈមនឹងខ្វះខាតនៅពេលដែលយើងមានគម្រោងធំមួយទៀតពីព្រោះខ្ញុំប្រកាសអាត្មាតែងតែនឹកមមីសម័យថាចង់កសាងពុទ្ធអង្គធំមួយនៅលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាចឹងហើយក៏គំនិតបូកនឹងគំនិតចាស់គំនិតថ្មីទៅក៏សម្រេចថាការកសាងពុទ្ធអង្គធំយើងសម្រេចដាក់សាលាឆាន់ខាងក្រោមអញ្ចឹងហើយបានពុទ្ធអង្គធំដែលយើងនឹងបុកគ្រឹះធ្វើនៅពេលដល់ខ្លីខាងមុខនេះ
គឺយើងបានដាក់អាគារដល់ទៅ3ជាន់នៅពីក្រោមព្រះពុទ្ធអង្គធំគឺទី1សាលាឆាន់ហើយទី2សាលប្រជុំឬសាលសមាធិដល់ទី3អាគារស្នាក់នៅរបស់មន្ត្រីសង្ឃជាន់ខ្ពស់ដែលមកចូលរួមនៅក្នុងពិធីបុណ្យធំនិងមានការធ្វើពិធីណាមួយលោកអាចមកគួងស្នាក់នៅបណ្ដោះអាសន្នរយៈពេលខ្លីហើយដល់តួអង្គខ្លួនព្រះអង្គហ្នឹងក៏មានបន្ទប់តំណាង25ខេត្តក្រុងនៅក្នុងព្រះរាជាណាចក្រកម្ពុជារបស់យើងនេះជាចំណុចដែលខ្ញុំកណ្ណាអាត្មាចង់បង្ហាញថាមូលហេតុនៃការកសាងព្រះពុទ្ធអង្គធំមកពីយើងសម្លឹងឃើញផលប្រយោជន៍ដែលសម្រេចបានពីការកសាងហ្នឹងមិនមែនត្រឹមតែពុទ្ធដែលយើងឧទ្ទិសចំពោះឧទេសកចេតិយក្នុងការគោរពថ្វាយបង្គំប៉ុណ្ណឹងទេគឺយើងបានសម្រេចជាសេនាសនៈទានជាសេនាសនៈសម្រាប់ការប្រើប្រាស់មានសាលាឆាន់មានសាលប្រជុំសាលសមាធិហើយនឹងអគារស្នាក់នៅរបស់មន្ត្រីសង្ឃឬក៏គ្រូសមថៈវិបស្សនានៅក្នុងកិច្ចការដែលយើងធ្វើកម្មវិធីម្ដងលោកអាចមានទីកន្លែងស្នាក់នៅនេះសូមប្រកាសណាញាតិញោមពុទ្ធបរិស័ទទាំងអស់បានជ្រាបជាព័ត៌មានហើយសង្ឃឹមថាពុទ្ធបរិស័ទនឹងមានការចូលរួមជាបន្តហើយរយៈពេលថ្មីនេះសូមឆ្លៀតឱកាសដែលមានតម្លៃនេះសូមកោតសរសើរចំពោះបណ្ឌិតគុណប្រកាសណាញាតិញោមពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសហើយជាពិសេសគឺនៅក្នុងប្រទេសរបស់យើងក្នុងបណ្ដាខេត្តមួយចំនួនដែលមិនធ្លាប់បាននិមន្តនឹងអញ្ជើញមកកាន់វត្តនេះក៏បានជានិមន្តនឹងអញ្ជើញមកកាន់នៅវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកពិនិត្យព្រះខេត្តបន្ទាយមានជ័យហើយមិនមែនត្រឹមតែមានការនិមន្តមកក្នុងការមើលទស្សនាប៉ុណ្ណឹងទេគឺថាជាពិសេសបដិជ្ជគុណខ្លួនព្រះអង្គផ្ទាល់ខ្លួនឯងផ្ទាល់ហ្នឹងគឺតែងតែឈានមុខក្នុងការចង្អុលបង្ហាញណែនាំប្រាប់ញាតិញោមថាញាតិញោមព្រះពុទ្ធអង្គធំនេះមិនធ្លាប់មាននៅឡើយទេនៅប្រទេសខ្មែររបស់យើងដូច្នេះគួរណាស់តែមានការចូលរួមហើយម្យ៉ាងទៀតញាតិញោមដែលមកជាមួយព្រះសង្ឃមកជាមួយបដិជ្ជគុណហ្នឹងក៏ចាស់ផងអញ្ចឹងទៅលោកតែងតែនិយាយថាញាតិញោមមានឱកាសហើយដែលតាន់ពេលវេលាក្នុងគម្រោងនៃការកសាងពុទ្ធអង្គធំប្រយ័ត្នស្ដាយក្រោយហើយដំណឹងនេះមិនមែនតែញាតិញោមដែលចាស់នឹងសប្បាយចិត្តត្រេកអរទេសូម្បីតែអាត្មានៅក្មេងប៉ុណ្ណឹងក៏អាត្មាគិតថាអាត្មាមានមោទនភាពណាស់ដែលមានចំណែកនៅក្នុងការចូលរួមក្នុងចំណន់ដែលមានការកសាងពុទ្ធអង្គធំនឹងគឺថាលោកមានការបញ្យលលោកមានការណែនាំទៅកាន់ពុទ្ធបរិស័ទធ្វើឲ្យពុទ្ធបរិស័ទមួយចំនួនហ្នឹងក៏មានសេចក្តីត្រេកអរជ្រះថ្លារីករាយហើយមានការចូលរួមលះបង់ជាមួយលោកនេះតាមដែលយើងស្ដាប់ពេលដែលមានប្រកាសណាលោកម្ចាស់បដិជ្ជគុណឬក៏លោកនិមន្តមកជាមួយញាតិញោមពុទ្ធបរិស័ទហ្នឹងគឺលោកតែងតែមានសង្ឃដីកាបែបនេះសូមប្រកាសណាញាតិញោមពុទ្ធបរិស័ទបានជ្រាបជាព័ត៌មានហើយជាមួយគ្នានឹងការដឹងការឮក្នុងស្ថានភាពនៃការប្រកាសហើយនឹងចង្អុលបង្ហាញពីទីតាំងនៃការកសាងនេះគឺគ្រាន់តែចង់ឲ្យពុទ្ធបរិស័ទបានដឹងថាតើដំណឹងនឹងដល់ណាហើយការរៀបចំកសាងពុទ្ធអង្គធំនឹងដល់ណាហើយជាមួយគ្នានឹងការបង្ហាញនៅទីតាំងដែលយើងត្រូវបុកគ្រឹះនៅពេលដ៏ខ្លីខាងមុខនេះខ្ញុំប្រកាសអាត្មាក៏សូមប្រកេននឹងជម្រាបថាយើងនឹងបន្តសកម្មភាពជានិច្ចក្នុងរយៈពេលចាប់ពីពេលហ្នឹងទៅគឺថាយើងនឹងបន្តការបង្ហាញហើយនឹងបន្តការអានឈ្មោះរីនាមសប្បុរសជនដែលមានការចូលរួមជាបន្តប្រចាំខែពោសូមពុទ្ធបរិស័ទទាំងអស់បានត្រេកអរជ្រះថ្លាអនុមោទនានៅក្នុងកិច្ចការកសាងពុទ្ធអង្គធំទាំងអស់គ្នាសូមអនុមោទនាដំណឹងបុណ្យកសាងព្រះពុទ្ធអង្គធំកម្ពស់80ម៉ែត្រយ៉ាងកញ្ចិរតនាងលោកេវិជ្ជតិវិវិធាំង
ពុទ្ធរតនំពុទ្ធសមੰណដ្ឋិតស្មាសោថីភិវន្តុទេរតនៈឯណាមួយក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងរតនៈទាំងនោះពុំស្មើនឹងពុទ្ធរតនៈឡើយព្រោះហេតុដូច្នោះសូមសិរីសួស្តីទាំងឡាយកើតមានដល់អ្នកការត្រាស់ដឹងឡើងនៃព្រះពុទ្ធទាំងឡាយនាំមកនៅសេចក្តីសុខក្នុងលោកអាស្រ័យការសិក្សារៀនសូត្រនិងស្ដាប់ព្រះធម៌មកធ្វើឲ្យពុទ្ធបរិស័ទគ្រប់រូបទាំងបុព្វជិតទាំងគ្រូហោះមានសេចក្តីជ្រះថ្លាចំពោះគុណរបស់ព្រះអង្គយ៉ាងក្រៃលែងទៅព្រះភិក្ខុធម្មនីលង្ការោច័ន្ទសុជុនចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យដឹកនាំកសាងព្រះពុទ្ធបដិមាអង្គធំកម្ពស់80ម៉ែត្រមានអគារទ្រ3ជាន់ខាងក្រោមជាសេនាសនៈសង្ឃដែលមិនធ្លាប់មានឡើយលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាដូច្នេះសូមព្រះតេជគុណទ្រង់ឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាគ្រប់រូបទាំងអស់ចូលរួមតាមកម្លាំងសទ្ធាជ្រះថ្លារៀងខ្លួនបញ្ជាក់ចូលរួមទូទៅក្នុង1ម៉ែត្រការ៉េ40ម៉ឺនរៀលឬស្មើនឹង$100សសរ1ដើម2លានរៀលឬ$500បង្អួច1 4លានរៀលឬ$1000ទ្វារ1 8លានរៀលឬ$2000ជណ្ដើរ1 8លានរៀលឬ$2000បោះសបុក1 80លានរៀលឬ$20000ទំនាក់ទំនងទូរស័ព្ទលេខ012 22 85 12 098 22 85 12ជៀនលំភិនីជាទីជ្រះថ្លាទីព្រះមេតាប្រសូតបុត្រថ្លៃអោជៀនលំភិនីជាទីជ្រះថ្លាទីព្រះមេតាប្រសូតបុត្រថ្លៃបរមពោធិសត្វពោធិញាណយាយដឹកនាំសត្វថ្លៃចេញចាក់ទុកខាបរមពោធិសត្វពោធិញាណយាយដឹកនាំសត្វថ្លៃចេញចាក់ទុកខាប្រសូតមកភ្លាមស្ដេចឈរសំឡឹងស្ដេចឈររំពឹងថាគ្មាននរណាប្រសូតមកភ្លាមស្ដេចឈរសំឡឹងស្ដេចឈររំពឹងថាគ្មាននរណាទេវលោកព្រហ្មលោកអង្គទាំងមនុស្សសាឥតមាននរណាប្រៀបស្មើបានឡើយទេវលោកព្រហ្មលោកអង្គទាំងមនុស្សសាឥតមាននរណាប្រៀបស្មើបានឡើយទ្រង់ឈានទៅមុខ7ជំហានព្រះតីក្លាហានចិនដាឥតស្បើយទ្រង់ឈានទៅមុខ7ជំហានព្រះតីក្លាហានចិនដាឥតស្បើយទ្រង់ពោលវាចាក្នុង
ជាតិចុងក្រោយបងអស់អំនឹងតទៅអញលែងចុងចាញ់ជាតិនឹងជាជាតិចុងក្រោយបងអស់អំនឹងតទៅអញលែងចុងចាញ់ស្ដេចមាច់ជុករាជមិនអាចប្រមាញ់អញមិនចុងចាញ់ឆ្លងផុតភពបីស្ដេចមាច់ជុករាជមិនអាចប្រមាញ់អញមិនចុងចាញ់ឆ្លងផុតភពបីសូមថ្វាយបង្គំដោយចិត្តជ្រះថ្លាឋានទីអង្គចាដែលព្រះចិនស្រីសូមថ្វាយបង្គំដោយចិត្តជ្រះថ្លាឋានទីអង្គចាដែលព្រះចិនស្រីធម៌មីលង្កាពួកយើងដឹងថាឈ្មោះល្អប្រពៃញាតិញោមតែចូលចិត្តទាំងប្រុសស្រីញាតិញោមតែចូលចិត្តទាំងប្រុសស្រីយុវជនយុវតីតាយាយស្នេហាវត្តមានផ្លែផ្កាទាញបរិស័ទចូលចិត្តវត្តមានផ្លែផ្កាទាញបរិស័ទចូលចិត្តវត្តមានព្រះអង្គជួយស្រោចជួយស្រង់វត្តបានល្អពិតនេះមកពីលោកគ្រូមានគំនិតនេះមកពីលោកគ្រូមានគំនិតចេះច្នៃប្រឌិតវត្តពិតកាន់យើងបានសិក្សានរួចពីតងទុនយើងបានសិក្សានរួចពីតងទុន